អាត្មាសប្បាយចិត្តញាតិញោមដែរញាតិញោមមិនប្រកាន់ថាវត្តគេវត្តអញគិតថាពុទ្ធសាសនាដូចគ្នាហើយកលែងដែលលោកច្រើនគឺជួបការលំបាកច្រើនអញ្ចឹងយើងចែកការលំបាកពីលោកមកខ្លះកុំឲ្យលោកលំបាកពេកអញ្ចឹងអាការផ្ដល់ភាពសនុកភាពស្រួលទៅប្រសង់ហ្នឹងគឺថារមែងទទួលបាននៅសេចក្តីសុខស្រួលមកយើងវិញក្នុងពុទ្ធសាសនាព្រះអង្គសម្ដែងថាម៉េចសុខសទាតាមេធាវីសុខੰសោអត្តកិច្ចទេជនអ្នកមានប្រាជ្ញាតែងផ្ដល់នៅសេចក្តីសុខដល់អ្នកដទៃហើយសេចក្តីសុខនោះនឹងបានមកដល់យើងវិញនឹងជាច្បាប់កម្មផលជាសច្ចានុមត្តជាសច្ចធម៌គឺយើងធ្វើអីយើងនឹងទទួលបាននៅផលនោះហើយក្នុងពុទ្ធសាសនាមិនដែលមានផលណាដែលកើតឡើងដោយប្រឆាចហេតុទេហ្នឹងហើយដូចរឿងករណីសង្គ្រាមរវាងសៀមហើយខ្មែរយើងមកដល់ម៉ោងនេះអាត្មានៅតែនឹកដល់ព្រះបន្ទូលរបស់សម្ដេចព្រះកុសនន្ទណាសម្ដេចព្រះកុសនន្ទនៅក្នុងឯកសារមួយគេសរសេរថាព្រះរស់របស់កម្ពុជាព្រះរស់ទាំង5ប៉ុន្តែក្នុងនោះមានព្រះរស់មួយគឺរបស់កម្ពុជាគឺសម្ដេចកុសនន្ទដែលសម្ដេចកុសនន្ទអង្គនេះមិនសូវមានពីណាស្គាល់ទេតែបរទេសគេស្គាល់ច្រើនតែជនជាតិខ្លួនឯងអត់សូវមានណាស្គាល់លោកទេញាតិញោមមានចាំទេទសវត្ស90ឆ្នាំ94លើកទី2នៃគណៈធម្មយាត្រារបស់លោកនាំមនុស្សរាប់រយអ្នកដើរធម្មយាត្រាបង្រួមពីព្រោះពេលនោះខ្មែរយើងមានសង្គ្រាមស៊ីវិលរដ្ឋាភិបាលជាមួយខ្មែរក្រហមបាញ់គ្នាជាពិសេសនៅសំឡូតនេះនៅខេត្តបាត់ដំបងនៅម្ដុំរតនមណ្ឌលនោះកំពុងក្ដុងក្ដាំងខ្លាំងណាស់ហើយមានពេលខ្លះទាហានរាប់រយរាប់ពាន់អ្នកអង្គុយស្ដាប់ធម៌ហើយលោកទេសនានៅពេលដែលមានសង្គ្រាមហ្នឹងបងហ្នឹងហើយយើងឃើញប្រសង់នៅអាមេរិកដើរធម្មយាត្រា walk for peace ហ្នឹងក្នុងបរិបទផ្សេងពីសម្ដេចកុសនន្ទមានន័យថាអាមេរិកមានសង្គ្រាមណាអត់ផងនោះប៉ុន្តែលោកផ្សាយមេត្តាក្នុងបរិបទមួយដែលលោកផ្សាយមេត្តាផ្សាយពុទ្ធសាសនាឲ្យជនជាតិអាមេរិកកាំងស្គាល់ពុទ្ធសាសនាស្គាល់ព្រះសង្ឃក៏ប៉ុន្តែនិយាយដោយឡែកកម្ពុជាពេលនោះលោកដើរធម្មយាត្រានៅពេលដែលប្រទេសកំពុងមានសង្គ្រាមកំពុងបាញ់គ្នារដ្ឋាភិបាលជាមួយខ្មែរក្រហមបាញ់គ្នាជន់មីនលោកដើរទៅមានធម្មយាត្រាសមាជិកាខ្លះជន់មីនខ្លះទៅគោរពផ្លោងហើយនៅពេលដែលលោកទេសនានៅកណ្ដាលសមរភូមិមានសំណួរមួយលើកឡើងថាសម្ដេចអត់ខ្លាចក្របផ្លោងទេឬឃើញទេសម្ដេចអត់ខ្លាចមីនទេឬបានជាសម្ដេចនាំគ្នាដើរធម្មយាត្រាលោកមានថេរដីកាយ៉ាងពិរោះថាមីនដែលគួរឲ្យខ្លាចមិនមែនមីនខាងក្រៅទេក្របផ្លោងដែលគួរឲ្យខ្លាចមិនមែនក្របផ្លោងខាងក្រៅទេគឺក្របផ្លោងនឹងមីនក្នុងចិត្តរបស់យើងម្នាក់នេះឯងដូចទៅបានលោកបញ្យល់ថាមីននៅក្នុងចិត្តរបស់យើងគឺលោភៈទោសៈមោហៈនឹងដែលគួរឲ្យខ្លាចក្រៃលែងដូចគ្នាដែរសង្គ្រាមខ្មែរសៀមនេះបើគុំតែជនជាតិមួយនេះគាត់មានលោភៈចង់បានដីខ្មែរប្រហែលជាអត់មានសង្គ្រាមទេមែនឬមិនមែនបាទអត់មានសង្គ្រាមទេអញ្ចឹងនេះសង្គ្រាមក្នុងចិត្តរបស់ជនជាតិមួយនេះមីនក្នុងចិត្តរបស់ជនជាតិមួយនេះហើយនឹងអាវុធរបស់ជនជាតិមួយនេះនៅក្នុងចិត្តរបស់ពួកគាត់ហ្នឹងគាត់ជាពិសេសយោធាធ្វើឲ្យផ្ទុះសង្គ្រាមម្ដងហើយម្ដងទៀតធ្វើឲ្យប្រជាជនទាំងសងខាងរងទុក្ខវេទនាចឹងហើយបានពាក្យហ្នឹងអាត្មាតែងគិតថាចឹងមីនក្របផ្លោងខាងក្រៅវាមិនគួរឲ្យខ្លាចទេតែនេះក្នុងចិត្តរបស់មនុស្សណាហើយមីនខាងក្រៅក្របផ្លោងខាងក្រៅកើតពីណាគឺកើតពីមីនខាងក្នុងនេះតាកើតពីក្របកំភ្លើខាងក្នុងនេះទេគឺលោភៈទោសៈមោហៈនឹងឯងបងចឹងញាតិញោមទាំងអស់គ្នាគឺបានមកជួយចិញ្ចឹមប្រសង់ហើយអាត្មាទៅអាមេរិកទៅមកបាន11ថ្ងៃនេះតាបងទៅអាមេរិកហ្នឹងក៏បំណងតែមួយគត់គឺ
ចិញ្ចឹមប្រសង់ដូចញាតិញោមមកអញ្ចឹងហើយទៅនោះក៏អ្នកអាមេរិកបងអូនស៊ីណាតហ្នឹងម្ដងហើយម្ដងទៀតទៅណាត់ថ្ងៃដើម្បីបានប្រសង់ទៅឆាន់ដល់ផ្ទះទៅបានញាតិមិត្តមកទៅបានស្ដាប់ធម៌ផងបានចូលរួមបច្ច័យ4ចង្ហាន់ប្រសង់ចិញ្ចឹមអីនឹងនៅខាងបងអូនស៊ីណាតនោះហើយក៏មានឆ្នាំនេះបងស្រីនៅបងថ្លៃគាត់នឹងរ៉ាប់រងមកម្ដងហើយឆ្នាំក្រោយនេះបងអូនស៊ីណាទៀតដែរអញ្ចឹងមានន័យថាការជួយចិញ្ចឹមប្រសង់គឺមានទាំងខាងក្នុងទាំងខាងក្រៅនឹងហើយបើអត់មានការជួយចិញ្ចឹមទេអ្នកស្រុកអាត្មានេះក៏ជួបការលំបាកច្រើនញាតិញោមបើតែ4-10អង្គដូចជាមិនអីទេ100ជាងដោយសារសង្គ្រាមស្រុកទេសយើងមិនតាន់ដាច់ស្រេចគ្នា 100% អញ្ចឹងកម្មវិធីពំពោះក៏អត់ទាន់ហ៊ានពំពោះថែមអញ្ចឹងគឺត្រឹងមកមួយឆ្នាំនេះអត់ធ្វើអីកើតទេសំបីកម្មវិធីប៉ុនអីក៏មិនហ៊ានធ្វើអីក្ដុងក្ដៀងដែរបើតើញាតិញោមមកខ្លួនឯងអញ្ចឹងបានចេះតែរៀបចំប្រគេនចង្ហាន់ចំលោកឲ្យរៀនឲ្យសូត្រហើយព្រះអង្គធំក៏ចេះតែដំណើរការអញ្ចឹងទៅដោយសារញាតិញោមគាត់មកជ្រះថ្លាទៅក៏ជួយស៊ីម៉ង់ជួយអីក៏ចេះតែហើយបំណងក្នុងចិត្តអាត្មាហ្នឹងថាចង់បានពុទ្ធិពិស័យហ្នឹងឆ្នាំ2028បាទអញ្ចឹងឥឡូវ2026ខែ7ហើយអញ្ចឹងនៅមួយខែកន្លះអីទៀតហ្នឹងដល់2028ហើយអញ្ចឹងមានន័យថានៅមិនដល់2ឆ្នាំទៀតទេបើសិនជាញាតិញោមគ្រប់គ្នាទាំងក្នុងនិងក្រៅប្រទេសជួយតែម្នាក់មួយក្រុងមកហើយបាទហើយប៉ុន្តែមិនបានគ្រប់គ្នាដល់អញ្ចឹងជាក់ស្ដែងបើហើយយើងឆ្លងបើអត់ហើយទេក៏បន្តបន្តិចទៀតឥឡូវបាន75%ហើយបាទតិចទៀតញាតិញោមធ្វើកិច្ចវេអីចប់សពគ្រប់ទៅក៏អញ្ជើញទៅថ្វាយអង្គមចិនក្រោមហ្នឹងរួចអស់ហើយរួចទៅក៏អញ្ជើញទៅលេងឥណ្ឌាបន្តិចទៅលង្កាបន្តិចទៅភូមិបន្តិចទៅក៏មកប្រគេនចង្ហាន់លោកវិញអញ្ចឹងស្រួលមកនេះបាន3ប្រទេសបានភូមិផងបានស្រីលង្កាផងបានឥណ្ឌាផងបាច់ជិះចន្ទហោះផងជិះតាឡាន់មកដល់ហើយអញ្ចឹងបុណ្យកុសលដែលញាតិញោមបានធ្វើថ្ងៃនេះបើទាំងខាងលវាសឿបាត់ដំបងសហរដ្ឋអាមេរិកនិងញាតិញោមនៅខាងសៀមរាបញាតិញោមចិត្តនេះបង្កាលចុះសៀមាផងអ្នកសៀមរាបមកឡើងស្ងាត់ភូមិញោមភូមិខ្លះឡើងស្ងាត់ណាឡើងអាចារ្យភូមិមេភូមិទេមកដូចគុណអើយប្រាប់ផងកុំឲ្យអស់ពីភូមិពេកប្រយ័ត្នចោលលួចមិនលួចទាគាត់អត់ទួលខុសត្រូវទេញោមខ្លះមកឡើងស្ងាត់ភូមិអស់ចឹងទេអរគុណចំពោះសម្ភារៈទានភាសាសាដកនិងភេសជ្ជៈអង្គសពគ្រប់ប្រការថវិកាទ្រទ្រង់វិស័យផ្សេងនៅក្នុងវត្តសូមឲ្យញាតិញោមទាំងអស់គ្នាបើមិនតាន់បានត្រាស់ដឹងមគ្គផលដរាបណាទេជីវិតនៅអន្ទោលទៅទៀតនៅក្នុងវាលវត្តសង្សារសូមញាតិញោមទាំងអស់បានជួបតែព្រះពុទ្ធព្រះធម៌ព្រះសង្ឃគ្រប់ជាតិបានជួបសប្បុរសគ្រប់ជាតិបានស្ដាប់ធម៌របស់សប្បុរសគ្រប់ជាតិជាបុគ្គលជាប់នៅសិលគ្រប់ជាតិជាបុគ្គលមានសទ្ធាសមាធិគ្រប់ជាតិទីបំផុតរួចសូមឲ្យរួចផុតចាកទុក្ខពលគឺបានសម្រេចនៅព្រះនិព្វានកំបីអខានឡាយសូមអនុមោទនា